តសក់អើយតសក់ណាបងប្អូនអ្នកមកលើផ្លូវព្រែកបារាំងជីមកខាងអីផ្លូវព្រែកបារាំងបងផ្លូវព្រែកបារាំងផ្លូវទៅធ្វើប៉ាសពតទេតែបងក៏មើលស្គាល់គាត់នេះតសក់កន្លែងគាត់1គីឡូ5000ទៅ6000ហើយតសក់គាត់មិនមែនជាតែមានណាមានដល់ថ្ងៃទៀតណាហើយខ្ញុំប្រាប់មួយអ្នកមកទិញគាត់បើសិនជាស្រីស្អាតឲ្យមកទិញខ្ញុំធានាថាថែមម៉ាក់ថែមតែបើប្រុសប្រុសវិញអត់ទេកន្លះគឺកន្លះ1គីឡូគឺ1គីឡូហើយ ចាប់លេចាប់លេ ហើយកន្លែងគាត់នេះគាត់លក់បងប្អូនដែលចង់មកញ៉ាំតសក់គាត់ធ្វើត្រាំត្រាំខ្លួនឯងទិញខ្លួនឯងទាំងអស់ហើយអត់មានជាប់រាល់ថ្ងៃទេ អត់ទេ ថ្ងៃណាមានថ្ងៃហ្នឹងមានទៅឥឡូវមានន័យចង់និយាយប្រាប់ទៅគាត់មើលហើយកន្លងគាត់អាចមកជួយទិញទៅតាមផ្លូវហ្នឹងអីចឹងណាឥឡូវតសក់របស់ហ្នឹងឯងលក់មិនអីអាម៉េចហើយធ្វើខ្លួនឯងអីមិនអីមិនប្រាប់តិចមើល ឥឡូវទៅថតវាអត់ទៅសម្បូរទៅវាថ្លៃឥឡូវលក់1គីឡូ12ណា បាទ 1គីឡូ12ណា 1គីឡូ12,000ណាហើយតសក់ហ្នឹង ធ្វើទៅឯងទេ ធ្វើខ្លួនឯងទេអត់មានយកពីគេមកណោះអត់មានយកទេធ្វើខ្លួនឯងហ្មងហើយក៏អត់មានទេរាល់ថ្ងៃដែរ មិនជាងឥឡូវអត់ទៅវាទៅតាមទៅបានណា ហើយមួយថ្ងៃធ្វើប៉ុន្មានគីឡូ ឥឡូវទៅទៀតដល់70គីឡូ 70គីឡូ70គីឡូលក់អស់មកព្រឹក មិនជាងឥឡូវមិនទាន់ចាត់ ឥឡូវចង់ការទេហើយលក់ពីម៉ោងប៉ុន្មានដល់ម៉ោងប៉ុន្មាន ម៉ោង8ដល់ម៉ោង12កន្លះ 8ដល់ម៉ោង12កន្លះអស់ម៉ោង12កន្លះក៏ទៅសល់ក៏ទៅដែរ អស់ក៏ទៅ សល់ អស់ក៏ទៅ អូហើយលក់ជាប្រចាំ មកលក់រាល់ថ្ងៃដែរ អញ្ចឹងបញ្ជាក់ថានេះតសក់របស់បងលក់នេះអត់មានដាក់គ្រឿងទេយើងគ្រាន់តែត្រាំធម្មជាតិចឹងហ្មងណាអញ្ចឹងអ្នកយកទៅហូប ក៏ដាក់កោដាក់ជែកថែមគ្រឿងខ្លួនឯង អូដាក់ស្ករដល់យើងថែមគ្រឿងខ្លួនឯងចឹងណាហ្នឹងហើយនិយាយទៅបងប្អូនខ្ញុំមិនមែនទៅសើទៅសក់គាត់ខ្ញុំយកទៅញ៉ាំដល់ថែមគ្រឿងណាព្រោះគាត់ធ្វើតម្រូវអ្នកដែលគាត់ចង់ដាក់គ្រឿងប្រៃសាបផលអីខ្លួនឯងអញ្ចឹងគាត់អត់មានតម្រូវធ្វើដាក់គ្រឿងឲ្យយើងស្រាប់ទេណាបញ្ជាក់ឡើងវិញគាត់ធ្វើខ្លួនឯងទិញមកខ្លួនឯងខ្លួនឯងទាំងអស់តែសួរថាមានរាល់ថ្ងៃទេអត់ប្រកាសទេថ្ងៃណាមានក៏លក់ថ្ងៃណាអត់លក់ជ្រូកផ្សេងអីមានលក់ជ្រូកអីខ្លះ ហើយថៅតសៀងខាត់ណា ឆៃថៅ តសៀង សក់អីគេ តសៀង សក់សៀងហើយអីគេទៀត ខាត់ណា ខាត់ណាចំ បី ជ្រក់ខាត់ណាមិនយើងខ្ញុំមិនដែរ ឥឡូវបងប្អូនមើលអ្នកទីតាំងគាត់ហ៎បងបាទបើមានលេខទូរស័ព្ទហ៎ 078 078 368 368 378 378ហ្នឹងហើយបងប្អូនហើយអ្នកដែលគាត់ចង់ទិញជ្រក់ឬកំងគាត់អាចកំងបាននេះបងប្អូនទីតាំងនៅលើផ្លូវព្រៃបារាំងឃើញក្រាស់សាំងតូតាលីមួយមើលមកឃើញគាត់នៅជ្រុងនេះនេះនិយាយទៅគាត់ត្រូវតែកលៀតកលៀតទេជាប់ហាងកាហ្វេហ៎ល្បីណានិយាយទៅល្បីគេនិយាយទៅឥឡូវបងប៉ុណ្្នឹងអរគុណច្រើនណាស់ណា អរគុណសុខសប្បាយ សង្ឃឹមថាគេទិញច្រើនច្រើនចុះ បាទ